Hero លីង មកវាដាក់ដីអូ Hero លីងដាក់ដីបានតាឆ្ងាប្រកាច់ណានឹកអាកំណត់នឹងចេញមកខ្ញុំអត់យល់ទេ អត់អត់ចិត្តឥឡូវមួយស្មើឥឡូវទីមួយទៀត រើស Hero សិនរើសចាំងកតដែរ នេះ hero នេះ អត់សួរមិនដល់មក hero ប្រភេទអីគេ fighter យ៉ាងក្រអីចឹង ចាំងកហ្នឹងហើយ ចាំក្រទៀតអូយអាសួរ Hero ឯងដើរ lane គេ lane gold សួរមក hero បងប្រុសស្រី Hero បង អឺប្រុស Hero ប្រុស ប្រុសទៀត Hero ឯងប្រើ magic ឬមួយក៏ប្រើកាំភ្លើង ប្រើកាំភ្លើង អារបៀបប្រើ magic គេប្រើសិលបាញ់ឬមួយក៏ប្រើកាំភ្លើង ប្រើកាំភ្លើង សួរមក អូនឹងកាន់អីគេ Hero ហ្នឹងកាន់ក្បិតដែរ ក្បិតទៀតអើយស្អីគេមកទៀត Hero ឯងបាញ់បានឆ្ងាយក៏បាញ់បានខ្លី តំពីរ ដឹងហើយសួរវិញហ៎ គេដឹងទៀតហើយយូហោះលើចាំឬក៏ដើរលើដី សួរចឹងដើរលើដី ដើរលើដីទៀត Hero ឯងប្រើ snap បានអត់ប្រើ snap បានអត់ បាន ទាយញដឹងមកដល់ចឹងហ៎ ចប់ហើយ ទាចប់តាមមកកន្លោទាត្រូវតែស្មើគ្នា មិនវាប្រើ basic attack ឬក៏ប្រើ skill ប្រើទាំងពីរពេលដែលអស់ skill ប្រើ basic attack ក៏បានដែរ Hero ហ្នឹង ហើយកាន់ក្បិត ក្បិត ក្បិតទៀតអូយស្គា អឺ Hero ឯងហ្នឹង Hero ជាសត្វឬមួយក៏ជាមនុស្ស មនុស្ស ដឹងហើយ មិនទីមុនមានទាយថាអឺចុំ hero អីគេ ទាយមានច្រើនណាស់ assassin តែដើរដីឯង no ហោះលើជាង Lancelot ហោ Hero លីង មកវាដាក់ដីអូ Hero លីងដើរដីបានតាអត់ទេអត់ឃើញទេគេអត់ចាំដើរលើជាងទេដើរលើដីបានតែ Hero លីង អូយ មិនកើតមកដើរលើជាងណាដើរលើដីទៅស៊ីបើតា អូយអត់ទៅ Lancelot គាត់ភាគច្រើននៅលើជាង hero ហ្នឹងបង អត់នៅលើជាងទេនៅលើជាងហ្នឹងបានតែពេលរត់ទេពេលវាយគ្នានៅលើដីតា គេឡាទៀតហ្នឹង ទាថាបេត្រិច Hero ដើរលើជាងបាញ់មានតែ Novaria អត់ទេតែលីងឡើយ Lancelot គេមិនត្រូវថាលីងទេតែដោយសារតែគេថា hero ហ្នឹងនៅលើ អឺ ជាង Lancelot ណាប្រើ basic attack វាយ Lancelot ទៅចូលចាក់ skill ហើយសិញចេញមកវិញហើយមិនតែទៅប្រើ basic attack វាយទេលីងលីងចាក់អស់ដែរហើយប្រើ basic attack វាយ ប្រើបានដូចគ្នានឹង hero ណាក៏ប្រើ basic attack បានដូចគ្នានឹង basic attack ហ្នឹង Lancelot តែធ្វើប្រើទេ តែធ្វើប្រើយ៉ាងណា តែចាំបានតែពេលវាយសត្វទេ ចានៅលើជាងអូ អោ លេងលេងចេះទេ។